ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តសិក្សាវេយ្យាករណ៍ភាសាអង់គ្លេសបន្តទៀតដែលថ្ងៃនេះដែរខ្ញុំបានលើកយកមកបង្ហាញទាក់ទងទៅនឹង simple past បាទដែលយើងប្រែថាអតីតកាលធម្មតានៅក្នុងអតីតកាលធម្មតានេះបងប្អូនអ្នកសិក្សាភាសាអង់គ្លេសតែងតែច្រឡំនៃការប្រើប្រាស់ past of be ដែលយើងប្រើជាមួយនឹង verse and verb ហើយនឹង simple past ដែលយើងប្រើជាមួយនឹងកិរិយាសព្ទធម្មតាបាទវាហៅ verb to ឧទាហរណ៍ថា go ទៅ went do did take took sleep slept buy bought sing sought ជាដើមបាទមានច្រើនទៀតហើយតាមពិតទៅខ្ញុំបានធ្វើវីដេអូតាក់ទងទៅនឹង past of be ហើយនឹង simple past ហ្នឹងមានវីដេអូមុនបងប្អូនអត់ទាន់យល់របៀបប្រើប្រាស់ច្បាស់លាស់អីអាចទៅមើលនឹងបានហើយសម្រាប់វីដេអូនេះខ្ញុំភាគច្រើនខ្ញុំដាក់ជាលំហាត់បាទដាក់ជាលំហាត់ដើម្បីឲ្យបងប្អូនពិនិត្យហើយនឹងធ្វើលំហាត់ទៅប្រៀបធៀបគ្នាបាទរវាង past of be ហើយនឹង simple past ហ្នឹងតើការប្រើប្រាស់របស់កាលតែមួយប៉ុន្តែវាមានបែងចែកជាពីរហ្នឹងវាខុសគ្នាយ៉ាងម៉េចបាទឥឡូវយើងបន្តទៅមើលទាំងអស់គ្នាបងប្អូនយើងមើលរបៀបប្រើប្រាស់ដែលតាក់ទងទៅនឹងអតីតកាលធម្មតាហ្នឹងយើងមើលសម្រាប់សកម្មភាពដែលបានចប់សពគ្រប់ហើយនៅក្នុងអតីតកាលwe use simple past for a finished action in the past ចឹងយើងប្រើអតីតកាលធម្មតាហ្នឹងសម្រាប់សកម្មភាពនេះបងប្អូនសកម្មភាពដែលបានចប់សពគ្រប់នៅក្នុងអតីតកាល example I didn't stay home this morning បាទ this morning យើងប្រែថាព្រឹកមិញមកបាទខ្ញុំអត់បាននៅផ្ទះទេព្រឹកមិញ I went to the coffee shop to read some books ខ្ញុំបានទៅហាងកាហ្វេអានសៀវភៅបាទ John did the laundry this afternoon បាទ John បោកគក់ណាបាទបោកគក់ did the laundry អញ្ចឹងពាក្យដើមវាគឺ do the laundry បោកខោអាវបោកគក់ខោអាវនៅរសៀលថ្ងៃមិញបាទ this afternoon Thida went to bed late last night Thida ចូលគេងយឺតឬក៏យប់ជ្រៅកាលពីយប់មិញ I didn't join my friend's party 2 days ago បាទ 2 days ago ខ្ញុំមិនបានចូលរួមកម្មវិធីជប់លៀងរបស់មិត្តភ័ក្តិខ្ញុំកាលពី2ថ្ងៃមុនទេឃើញទេបងប្អូនសិតតែជាសកម្មភាពអតីតកាលហើយបងប្អូនគួរតែចំណាំយើងហៅ past time expression បាទយើងហៅ past time expression គឺសំណួនវោហារដែលតាក់ទងជាមួយនឹងពេលវេលានឹងបងប្អូនគួរតែមើលនឹងដែរណាឥឡូវយើងមកធ្វើលំហាត់បាទតើពីរហ្នឹងវាមានលក្ខណៈខុសគ្នាយ៉ាងម៉េចComplete the sentences with past of be verse verb. Okay, example, I was in Thailand last year. ចឹងបងប្អូនយើងមើល we យើងប្រើជាមួយ we were មកបាទ we were at school this afternoon នេះប្រយោគសំណួរបាទហើយប្រើមួយ you យើងដាក់ were ដែរមកបាទ were សធំមក So were you a student at the University of Cambodia 10 years ago ណាតើអ្នកធ្លាប់ជាកូនសិស្សរៀននៅសាកលវិទ្យាល័យកម្ពុជាកាលពី10ឆ្នាំមុនឬនេះដែរបាទ she at the laundromat alone this morning ចឹងសំណួរប្រយោគសំណួរធ្វើជាមួយ she ចឹង verse so was she at the laundromat alone this morningតានាងទៅកន្លែងបោកគក់បាទ laundromat នេះកន្លែងបោកគក់តែម្នាក់ឯងកាលពីព្រឹកមិញឬនេះ your parents មាន s ទៀតបាទអញ្ចឹង were មកពីប្រយោគសំណួរបងប្អូនបាទ were your parents farmers before they moved to Phnom Penh តើពុកម្ដាយម៉ាក់ប៉ារបស់អ្នកជាកសិករឬមុនពេលពួកគេមករស់នៅក្នុងទីក្រុងភ្នំពេញបាទ move to ផ្លាស់ទីលំនៅបាទwhere ដែលយើងមើលប្រធានដល់2នាក់អញ្ចឹង were ទៀតហើយបងប្អូនណាបាទ where were Ted and John yesterday I didn't see them at school នេះយើងមើលប្រធាន weekend អញ្ចឹងអានេះ were ហើយ how was your weekend Sokha how was your weekend Sokha
ថ្ងៃចុងសប្តាហ៍របស់អ្នកយ៉ាងម៉េចដែរចំណាយពេលទៅជួបជុំគ្រួសារដើរលេងអីបានទៅណាមកណាទេអាហ្នឹងចង់មានន័យចឹងបាទ my sister បាទនេះ my sister អត់មាន s ទេអញ្ចឹង verse មកបាទ my sister was at home yesterday morning ព្រឹកម្សិលមិញបាទ it អញ្ចឹងយើងមើល it was a nice cat it was ហ្នឹង it was ទៀតមក it was so lovely but now it is very old why យើងមើលនេះយើងដាក់ were មកបាទ why were they late for school yesterday evening ហេតុអីពួកគេមកយឺតមកសាលាយឺតកាលពីល្ងាចម្សិលមិញមានរឿងហេតុអីបានមកសាលាយឺតបាទ verse នេះ verse មកបាទ verse he at the supermarket with friend last week បាទលំហាត់ទៀតបងប្អូនខ្ញុំដាក់លំហាត់មកច្រើនយើងមើលទី11បងប្អូននេះ you and your family អញ្ចឹងពីរអញ្ចឹង where were បាទ where were you and your family last weekend តើអ្នកនិងគ្រួសាររបស់អ្នកទៅណាកាលពីចុងសប្តាហ៍មុនat the mall to buy grocery this morning អញ្ចឹងសំណួរទៀតបងប្អូន were ឃើញ you បាទណា were you at the mall to buy grocery this morning yes I was ចឹងយើងមើល clear នេះដែរ grocery ហ្នឹងគឺគ្រឿងទេសយើងហៅម្ហូបអាហារនិយាយចំទិញម្ហូបអាហារhow យើងមើល trip ជាប្រធានចឹងកន្លែងនេះ how was your trip to Vietnam old phone chip old phone ជាប្រធានចឹង singular was your old phone chip no it wasn't បាទយើងប្រែប្រួលនេះទៅតាមហ្នឹងមកបងប្អូនណា no it wasn't បងប្អូនខ្លះច្រឡំជាមួយ your នេះ your នេះជាគុណនាមទេបាទបើយើងត្រូវសង្កេតមើលគឺប្រធាននេះគឺ old phone បាទដូចគ្នាដែរយើងមើល shoes ជា plural អញ្ចឹង were his shoes expensive yes they were old friends friendly យើងមើល friend ជា plural ទៀតហើយអញ្ចឹង were ទៀត were her old friends friendly តាមមិត្តចាស់របស់នាងរួសរាយរាក់ទាក់ឬ yes they were John and I អញ្ចឹងបងប្អូនដឹងហើយពីរនាក់អញ្ចឹង were ទៀតមកបាទ John and I were very good friends when we were young Mr. Peters was ទោះបីថាថៃមាន s ក៏ដោយបើនេះជាឈ្មោះទេបងប្អូនអញ្ចឹង was Mr. Peters was a businessman but he is a teacher now most people in Cambodia ចឹង people ជា subject ចឹង were afraid of COVID-19 when it broke out in a city មនុស្សភាគច្រើននៅក្នុងប្រទេសកម្ពុជាហ្នឹងខ្លាចរអាជំងឺ COVID-19 នៅពេលដែលវាផ្ទុះឡើងនៅក្នុងទីក្រុង when it broke out in a city ជាមើល verse នេះ verse okay was Mr. John a clever student when he studied at university ចឹងឃើញទេបងប្អូនហ្នឹងជាផ្នែកមួយដែលយើងប្រើ passive be ដែលយើងយក verse ឬក៏ verb មកប្រើឥឡូវយើងទៅមើល simple past ដែលយើងប្រើកិរិយាសព្ទធម្មតាបាទ complete the sentences with simple past បាទអតីតកាលយើងមើលសារកិរិយាសព្ទនេះបងប្អូនវាខុសពី passive be យ៉ាងម៉េចបងប្អូនពិនិត្យមើលគេដាក់នេះក្នុង parenthesis ក្នុងវងកញ្ចក់អញ្ចឹងឥឡូវយើងធ្វើទាំងអស់គ្នាតែម្ដងបាទyesterday morning អានេះជាសិតជា time past time expression ហ្នឹងបងប្អូនឥឡូវយើងទៅពេញមកអញ្ចឹងបើវាជាប្រយោគសំណួរអញ្ចឹងយើងប្រើ did ដែរបាទ did so did you do your homework yesterday morning they didn't do their homework yesterday evening I យើងមើលប្រយោគស្របហើយ last month យើងធ្វើម៉េចឲ្យទៅជា verb to មកបងប្អូនបាទ so I visited my family last month she ចឹង go ទៅអីបងប្អូនបើវាប្រយោគស្របណា she went to the party with her friends last night អានេះប្រយោគសំណួរយើងប្រើ did មកបាទ I you we they he she it did ទាំងអស់
bà đi từng hơi cặp cana bà vi biểu sầm nuôi chẳng hơi kia giờ sắp nè bà tò máu với tờ vợt bòn với nhọt đồ tờ vợt thu thế nè một con mơ tì pi mơ tì môi vậy à bà đôi khi đấy thì phụ muối did they stay home all day today? Yes, so did try did máu bà yes they did. We participated bà participatedคือmình participated so we didn't play the computer games last month នេះប្រយោគសំណួរបាទ so did មក did it play the guitar on the weekday last week I ខ្ញុំមើលបដិសេធទៀតបងប្អូនអញ្ចឹង I didn't take a trip to anywhere last weekend so នេះ did ទៀតមកបងប្អូន did you take so did you take a trip to Mandaluyong last month អញ្ចឹងគំនិតបងប្អូនចេះប្រែហើយបាទអត់តន់ចេះប្រែឬក៏ឆ្ងល់ទាំងណាអាចពិភាក្សាគ្នាបានទៀតបាទឥឡូវយើងមានលំហាត់បន្តទៀតយើងមើលលំហាត់ទី11បងប្អូនអញ្ចឹងប្រយោគសំណួរទៀតហើយបាទប្រយោគសំណួរទៀតយើងដាក់ did មក so did you clean your bedroom when you got up នេះសំណួរទៀតដែរបាទអញ្ចឹង did រហូតហើយស្រួលទេបងប្អូនអញ្ចឹង did she hang នេះដឹងឲ្យ verb 1វិញហើយព្រោះមានកិរិយាសព្ទជំនួយចុះមកដើម្បីបង្កើតសំណួរអញ្ចឹងដឹងតែគេ verb 1ណាមានដូរទេនេះសំណួរដូចគ្នាដែរដឹងឲ្យ did ដែរបងប្អូនបាទ so did your mother wash the dishes last night បដិសេធដូចគ្នាដែរបងប្អូនគឺយើងត្រូវចុះ did មកធ្វើបដិសេធ so I didn't make breakfast at home this morning យកសំណួរ who did you want to meet where did she go ឃើញណា where did she go where did she go បងប្អូនដល់ពេលមើលសំណួរអញ្ចឹងបានដឹងថាអូដូចជាមិនអីពិបាកទេបាទក្នុងការសិក្សាពីផាសហ្នឹងខ្ញុំចូលចិត្តទិញជាទម្រង់បងប្អូនអញ្ចឹងបងប្អូនអាចទៅមើលវីដេអូដែលខ្ញុំបង្រៀនមុនតាក់ទងទៅនឹង simple past បាទវាសំខាន់ទម្រង់ហ្នឹងឯងខ្ញុំទិញតែទម្រង់បន្តិចទៅបាទហើយគឺយើងចាំដឹងយល់របៀបធ្វើនឹងតែម្ដងបាទ did you drink បាទ so did you drink coffee this morning where did she buy grocery yesterday ចាំទម្រង់ចេះនិយាយស្រួលត្រូវវេយ្យាករណ៍ទៀតហើយទៅចាំពាក្យមកអត់មានអីពិបាកបងប្អូនណាបាទ so did he drink a lot of water yesterday morning លំហាត់ចុងក្រោយបងប្អូនយើងមើលទាំងអស់គ្នា complete the email with the simple past form of verb in the box មានគេអាសា watch talk cook work visit stay and play បាទលំហាត់គ្រប់ដើម្បីបងប្អូនមើលយើងនេះគេស័ព្ទនេះត្រូវដូរទៅ verb 2ហើយបងប្អូនណាបាទយើងមើលគាត់ទៅសេ email មួយគាត់ផ្ញើទៅ Felicia ហើយគាត់ឈ្មោះ Kayo បាទអញ្ចឹងគាត់ផ្ដើមឡើងដោយសួរថា how was your weekend ហើយបានគាត់រៀបរាប់ពីខ្លួនគាត់ណាកន្លែងនេះគឺ I work បាទយើងថែម ed មក I work on Saturday I have a lot of work at the moment in the evening my friend យើងមើល dinner ប្រកបជាអីបងអញ្ចឹងយើងមាន cook អញ្ចឹងថែម ed មកយើងអាន cook my friend cooked dinner for me and we watched a movie that was nice on Sunday morning I ចឹង play យើងទៅ play មកបងប្អូនបាទយើងអានប្រកប D ចូល so on Sunday morning I played tennis with my friends
and in the afternoon my cousin ណែ me ចឹងកន្លែងនេះគឺ visited បាទ visited ថែមព្យាង្គបងប្អូនវាពាក្យពីរព្យាង្គទេ visit កាលណាថែម ed មកយើងអាន visited he lives in Taipei គាត់រស់នៅក្នុងទីក្រុងតៃប៉េ we stay យើងដាក់ stay មកបាទ we stayed at home and talked តែ ed មកហើយវាថឹកបន្តិចមកបងប្អូនថា we talk about our lives he's very happy in Taipei hope you are okay send me an email soon ខាយបាទទាំងលំហាត់យើងមកមានប៉ុណ្ណឹងបងប្អូន